ល្អហើយក៏មិនអាក្រក់មិនល្អនិងមិនអាក្រក់កណ្ដាលកណ្ដាលយើងនិយាយងាយស្ដាប់បានពេលចិត្តប្រកបដោយរាគៈក៏ដឹងថាចិត្តប្រកបដោយរាគៈពេលចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈពេលចិត្តប្រកបដោយមោហៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយមោហៈពេលចិត្តប្រកាសចិត្តប្រកបដោយរាគៈនឹងគឺបានន័យថាចិត្ត8ដួងដែលប្រកបជាមួយនឹងលោភៈមូលចិត្តលោភៈចេតសិកមួយដួងអញ្ចឹងចិត្តដែលប្រកបដោយរាគៈនឹងគឺសំណងដល់ចិត្ត8ដួងដែលប្រកបជាមួយនឹងលោភៈចេតសិកគេហៅថាលោភៈមូលចិត្តចិត្តបែបចិត្តដែលមានលោភៈចេតសិកនឹងជាមូលដល់ពេលចិត្តប្រាសចាករាគៈហ្នឹងគឺសំដៅឲ្យ